ដោយសារកូវីដ-19កំពុងរីករាលដាលនៅប្រទេសកម្ពុជាហេតុនេះមជ្ឈមណ្ឌលបងធនាបានចូលរួមទប់ស្កាត់ការចម្លងមេរោគនេះដោយធ្វើការកែប្រែពីការបញ្ចាំងភាពយន្តនៅមជ្ឈមណ្ឌលមកធ្វើការបញ្ចាំងភាពយន្តតាមរយៈអនឡាញវិញតើក្នុងសប្តាហ៍នេះមានភាពយន្តអ្វីខ្លះសូមមេត្តាតាមដានជាមួយនឹងខ្ញុំដូចតទៅអូ